សិង្ជុនជាទីមេត្រីនេះថ្ងៃសៅរ៍សប្តាហ៍នេះกระทรวงសុខាភិបាលមីយ៉ាន់ម៉ាបានប្រកាសឲ្យដឹងថាអ្នកជំងឺកូវីដ -19 ម្នាក់ទៀតហើយបានស្លាប់បាត់បង់ជីវិតខណៈដែលករណីឆ្លងសរុបកើនដល់701នាក់នៅក្នុងប្រទេសអាស៊ានមួយនេះ ក្រសួងសុខាភិបាលមីយ៉ាន់ម៉ានៅថ្ងៃសៅរ៍សប្តាហ៍នេះបានប្រកាសថាអ្នកជំងឺកូវីដ -19 ម្នាក់ទៀតទើបស្លាប់ខណៈករណីឆ្លងសរុបកើនដល់94អ្នកហើយនៅក្នុងប្រទេសអាស៊ានមួយនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារប៉ារ៉ាឌីមសិនហួរនៅថ្ងៃសៅរ៍ទី18ខែមេសាឆ្នាំ2020យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលមីយ៉ាន់ម៉ាមនុស្សវ័យចំណាស់ម្នាក់អាយុ78ឆ្នាំដែលមានជំងឺសម្ពាធឈាមខ្ពស់និងជំងឺទឹកនោមផ្អែមប្រចាំកាយស្រាប់ត្រូវបានធ្វើតេស្តរកឃើញកូវីដ -19 កាលពីថ្ងៃសប្តាហ៍នេះហើយក៏បាន បាត់បង់ជីវិតនៅថ្ងៃសៅរ៍សប្តាហ៍នេះតែម្ដងនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យ8 Wighy Bagy នៃទីក្រុង Rangoon